ស្រោតទឹកភ្នែកមានន័យតាទំលាយរឿងគ្រួសារខ្លួនកើតចេញពីអ្នកបោះសម្រាមឪពុកម្ដាយបែកបាក់គ្នានៅពេលដែលនាងមិនទាន់ដឹងក្តីមកម្ល៉េះបងប្អូនជាទីគោរពរាប់អានអ្នកខោវើបត់ណាទៅផ្ទះម៉ែក្មេកដែលទទួលបាននូវការគាំទ្រខ្លាំងកញ្ញាមានន័យតានៅពេលថ្មីៗនេះធ្វើឲ្យហ្វេនៗពិតជាមានការចាប់អារម្មណ៍យ៉ាងខ្លាំង ជាពិសេសនៅពេលដែលនាងទៅប្រឡងនៅក្នុងកម្មវិធីលំដាប់ឋានៈពិភពលោកគឺខេមបូឌៀនអាយដលនៅក្នុងនោះផងដែរមាននីតានាងបានរៀបរាប់អំពីរឿងរ៉ាវជីវិតគ្រួសារប្រចាំថ្ងៃរបស់នាងក៏ដូចជារឿងអតីតកាលដែលនាងសពថ្ងៃរស់នៅមានតែម្ដាយនិងបងប្រុសនាងធំធាត់ឡើងដោយមិនដែលឃើញរូបលោកឪពុកនោះទេមាននីតាដែលជាអ្នកខោវើបត់ណាទៅផ្ទះម៉ែក្មេង ទទួលបាននូវការគ្រប់គ្រងយ៉ាងខ្លាំងជាមួយនឹងការសម្ដែងដ៏ក្រមឹកក្រមៅនិងជាពិសេសដ៏ក្រមិចក្រមៅនឹងគួរឲ្យកោតសរសើរជាមួយនឹងការដាក់ទៅតាមសម្លេងក៏ដូចជាកាយវិការទៅតាមបទចម្រៀងគួរឲ្យចាប់អារម្មណ៍និងទទួលបាននូវការគ្រប់គ្រងខ្លាំងជាងមិនចាស់ដើមរហូតដល់មានម្ចាស់ខនសឺតជាច្រើនមានការយល់ច្រឡំថានាងជាម្ចាស់បត ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយសាប់ស្ក្រាយនិងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតកញ្ញាមេនីតាដែលល្បីល្បាញតាមរយៈបតខូវើផ្លូវណាទៅផ្ទះម៉ៃក្មេងនោះកាលពីរាត្រីយប់ថ្ងៃទី8ខែឧសភាឆ្នាំ2022បានបង្ហាញវត្តមានរបស់នាងនៅក្នុងកម្មវិធីប្រឡងចម្រៀងកម្រិតឋានៈពិភពលោក គឺខេមបូឌៀនអាយដលនៅក្នុងការចូលរួមប្រឡងចម្រៀងនោះប៉ែកខានារីពៅស្រីមាសដែលគេស្គាល់ថាជាកញ្ញាមាននីតាគឺបានលើកយកបទខ្លាចឃ្លាតគឺបទចម្រៀងដ៏ពិរោះរណ្ដំឲ្យគណៈកម្មាធិការដល់ថ្នាក់ទុបចិត្តមិនជាប់នោះឡើយសូម្បីតែលោកឈុនសវណ្ណរាជដែលជាអ្នកចម្រៀងដ៏ល្បីខ្លាយទៅជាអ្នកគ្រប់គ្រង របស់ខោវើបត់ផ្លូវណាទៅផ្ទះម៉ៃក្មេងដល់លបីមួយនេះផងដែររបស់ខោវើបត់ផ្លូវណាទៅផ្ទះម៉ៃក្មេងដល់លបីមួយនេះផងដែរដោយភាពលបីលបាញនិងពេញចិត្តនិងទឹកដមសម្លេងរបស់កញ្ញាមេនីតាក្រោយពីលើកសរសើរមិនដាច់ពីមាត់រួចក៏គណៈកម្មាធិការទាំងបួនបានសម្រេចឲ្យប៉ែកខានារីរូបនេះឈានជើងដល់វគ្គបន្តទៀតជាមួយនឹងសម្លេងអបអរសាទរយ៉ាងកងរំពើពេញតួសនិកជនក៏អបអរសាទរដូចគ្នាចំពោះលទ្ធផលនេះ យើងក្រឡេកទៅមើលដើមកម្មវិធីមុនឈានទៅដល់នៃការបញ្ចេញសមត្ថភាពកញ្ញាមាននីតានាងបានរៀបរាប់អំពីជីវប្រវត្តិគ្រួសារដ៏ក្រខ្សត់របស់ខ្លួនថាខ្លួនហ្នឹងឯងគឺត្រូវបញ្ឈប់ការសិក្សានៅក្នុងថ្នាក់ទី11ដោយសារតែជីវភាពគ្រួសារទីទាល់ខ្លាំងពេកមាននីតាបានបន្តថាគ្រួសារខ្លួនកើតចេញអំពីអ្នកបោះសំរាមម៉ាក់របស់ខ្លួនគឺបោះសំរាមតាមផ្ទះនិងតាមផ្លូវជាមួយនឹងបងប្រុស នឹងលោកយាយនីតាថាពេលខ្លួននឹងអាយុបានប្រមាណខែម៉ាក់នឹងបោះសម្រាមតាមផ្លូវរហូតដល់ខ្លួននឹងបានអាយុ4ទៅ5ឆ្នាំម៉ាក់ខ្លួននឹងរឹងដៃរឹងជើងក៏បានឲ្យគាត់នឹងទៅលាងចានតាមហាងហើយបងប្រុសខ្លួនដើរលក់កាសែតនារីដែលស្ថិតនៅក្នុងវ័យ25ឆ្នាំជាអ្នកចម្រៀងតាមផាប់ រូបនេះគឺបានបន្តថាលោកមកដល់អាយុ6ឆ្នាំខ្លួននឹងក៏ដើរលក់ផ្កាតាមហាងហើយក្រោយមកទៀតម៉ាក់របស់ខ្លួននឹងបែកគ្នាជាមួយនឹងប៉ាចុងក្រោយរូបនាងក៏នឹងបងប្រុសត្រូវបានទទួលបន្ទុកយ៉ាងខ្លាំងលើគ្រួសាររហូតចុងក្រោយត្រូវបង្ខំចាត់ឈប់រៀនដើម្បីចូលជ្រៀងដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារឆ្លើយតបជាមួយនឹងសំណួររបស់លោកណបបញ្ញរិទ្ធថាតើគ្រួសារនិងជីវភាពរបស់គាត់នឹងពិបាកប៉ុណ្ណឹងទៅហើយហេតុ
ែនាងបានបញ្ជាក់ថាខ្លួននឹងក៏អត់ដឹងថាពេលនោះយ៉ាងម៉េចដែរព្រោះថាឪពុកម្ដាយខ្លួនបែកគ្នាតាំងតែពីគាត់នៅតូចម្ល៉េះសូម្បីតែមុខរបស់ឪពុកគាត់យ៉ាងម៉េចក៏គាត់មិនដឹងដែរកញ្ញាមេរីតាគាត់បានបញ្ជាក់ទាំងទឹកមុខក្រៀមក្រំស្រងូតស្រងាត់រហូតមកទល់នឹងពេលនេះថាឪពុករបស់ខ្លួនគឺបានលាចាកលោកឬក៏នៅរស់ក៏ខ្លួនអត់ដឹងដែរព្រោះរហូតដល់ខ្លួនហ្នឹងដឹងក្តីមកគឺមានតែម៉ាក់ហើយនឹងបងប្រុសដែលពូគាត់ចិញ្ចឹមបីបាច់ថែរក្សារហូតមកទល់នឹងសពថ្ងៃគួរបញ្ជាក់ផងដែរថាមុននឹងឡើងប្រឡងចម្រៀងខាងលើនេះចំថ្ងៃវេទិកាអ្នកម្ដាយមីនីតាបានបង្ហោះរូបថតមួយសន្លឹកជាមួយនឹងអ្នកម្ដាយពោលពាក្យថាម៉ែដ៏កំសត់របស់កូនអើយម៉ែគឺជាមនុស្សស្រីដ៏អស្ចារ្យសម្រាប់កូនដែលមើលថែកូនបានយ៉ាងល្អសុខចិត្ត
Vì bạn khuôn anh ơi tại cô nâng miên cái đầy xong. Cô nâng khách khóm to su bằng to tiên. Xôm tật đọc mà đài thái. Tam thay đã xa côn ơi bàn chục chơi khăn. Chiêng ní nà mè. Ní cứ chia ca lược lá ngờ đó bó. Cả nhà miên ní tè. Đối chân nó bố rò miên ní miên phần năng. Đàm bây tôi tu bàn nở bố rò miên tâm mây bằng thêm tiết xôm subscribe nâng like.